មកដល់ទៀតហើយសម្រាប់អតិថិជន Magnetic Smartphone ពិតជាពិសេសថ្ងៃនេះមានប្រភេទ Smartphone ណែនាំជូនលោកអ្នកជាបន្តវាជា model ដែលចេញតាំងពីឆ្នាំ2018គិតមកដល់ពេលនេះគឺទើបតែ2ឆ្នាំតែប៉ុណ្ណោះ Smartphone ដែលខ្ញុំកំពុងបង្ហាញលោកអ្នកនេះគឺ LG H410 ដែលមានទំហំកាមេរ៉ា12 megapixel និង RAM 2 GB វាល្មមប្រើសម្រាប់អ្នកដែលចង់បាន Smartphone ក៏ប៉ុន្តែស្ទើរថវិកាវាជារឿងធម្មតាកាលណាចាស់គេគឺថ្មីយើងណាមួយបច្ចុប្បន្នទីផ្សារ Smartphone គឺទូលំទូលាយសម្រាប់ Magnetic Smartphone តែងតែសម្រិតសម្រាំងនៅផលិតផលល្អល្អសម្រាប់អតិថិជន LG H410 មានកាមេរ៉ាច្បាស់ល្អទាំងមុខទាំងក្រោយជាពិសេសអាចប្រើអ៊ីនធឺណិតដល់ 4G LTE ហើយទំហំអេក្រង់ក៏ធំល្អអាចមើលវីដេអូយ៉ាងត្រជាក់ភ្នែកដូចនេះសម្រាប់អតិថិជនអាចអញ្ជើញមើលផ្ទាល់ដើម្បីធ្វើការជ្រើសរើសវាមានទាំងពណ៌ខ្មៅរលើបរលោងនិងពណ៌បែប Rose Gold តម្លៃពិសេសត្រឹមតែ $38តែប៉ុណ្ណោះមកមុនគឺបានមុនរុះរាន់ឡើងចំនួនមានកំណត់ទីតាំងស្ថិតនៅផ្សារទំនើប City Mall ជាន់ផ្ទាល់ដីទូរស័ព្ទតាក់ទងលេខ0984055061 076 កា៉េ9888